មហាជនមិនអស្ចារ្យរឿងអោកញ៉ាហេងសៀនិងនាងរីតាតើនោនាជាជនរងគ្រោះប៉ិតប្រកាសហើយពេលណានឹងដល់ភៀកបញ្ចប់បងប្អូនជាទីគ្រប់រອບអានមហាជនបានចោទជាសំនួរសួរចំចំតែម្ដងឥឡូវនេះហាក់បីដូចជាស្ងប់ស្ងាត់បាត់ទៅវិញមួយសន្ទុះធំទៅហើយបន្ទាប់ពីរឿងរ៉ាវនេះមិនទាន់ដឹងថាអ្នកណាខុសអ្នកណាត្រូវនៅឡើយទេ សូមបញ្ជាក់ផងដែរថារឿងរ่าวអុកញ៉ាហេងសៀនេះកញ្ញាមានពិតតាបានចូលទៅបំភ្លឺនៅក្នុងប្រព័ន្ធតឡាការបាទ2ដងរួចទៅហើយនឹងប៉ុសប៉ូលីសបាទចំនួន1ដងរួចទៅហើយអញ្ចឹង3ដងរួចទៅហើយចំណែកលោកអុកញ៉ាហេងសៀវិញមិនទាន់មានការស្រាយបំភ្លឺរឿងនេះម្ដងណឡើយនោះទេដោយមូលហេតុដោយសារតែមានរបួសជាប់ខ្លួនសូមជម្រាបជូនបងប្អូនប្រិយមិត្តទាំងអស់ឲ្យបានជ្រាបថា ដែលលោកត្រូវបានរងរបួសតាំងពីថ្ងៃទី4ខែឧសភាដែលត្រូវបានរងរបួសដោយចោរប្រក័ណ្ឌចម្ពោះកញ្ញាមានពិតរីតាជាអ្នកចាក់លោកនៅក្នុងសកម្មភាពរហូតមកទល់នឹងថ្ងៃទី23ខែឧសភាឆ្នាំ2021នេះដំណោះស្រាយហាក់បីដូចជាស្ងាត់ទៅវិញមួយរយៈពេលធំបាត់ទៅហើយបន្ទាប់ពីអុកញ៉ៃសៀគឺមូលហេតុដោយមិនអាចស្រាយបំភ្លឺបានគឺមានរបួសចោបខ្លួន ចំពោះបัญហាដែលកំពុងតែកើតមានឡើងនេះបើតួអង្គបន្តបន្តក៏ត្រូវបានចាប់រួចក៏ត្រូវបានឡែងវិញដូចជាកូនប្រសារនិងកូនបង្កើតរបស់អុកញ៉ារុកនេះជាដើមហើយករណីកញ្ញាមានពិរិតាវិញមហាជុនសង្ឃឹមថារឿងអុកញ៉ាហេងសៀនឹងមិនទៅបាត់ស្ងាត់សូនឈឹងដោយរឿងផ្សេងៗនោះទេពីព្រោះថានៅពេលដែលមានរឿងជាមួយនឹងអ្នកធំឬមួយក៏អ្នកមាន តែតែបាល់31ផ្លេតនឹងបាត់ឆឹងມັນដឹងថាអ្នកណាសអ្នកណាខ្មៅអ្នកណាខុសអ្នកណាត្រូវពុតប្រកອດនោះទេហើយសង្គមតាតលាការក៏ដូចជាបាប្រមុខឋានៈដឹកនាំលោកនឹងឲ្យមានសមានខ្មៅក៏ដូចជាឲ្យពុរដ្ឋបានឃើញខុសនិងត្រូវពុតប្រកອດនឹងមិនចង់ឲ្យមានលក្ខណៈទៅបាត់ស្ងាត់សូនឆឹងបែបនេះនោះទេ ចំនួនបដិងបដល់គ្នារវាងអុកញ៉ាហេងសៀនិងកញ្ញាមីនពីរីតានៅតែស្ថិតនៅក្នុងការប្រទៀងប្រតុងគ្នានៅឡើយអ្នកតាមដានហាក់បីដូចជាមិនអះចិត្រតតិសោះគណៈដែលតុលាការទើបតែចេញសេចក្តីសម្រេចដោះលែងកូនប្រសារនិងកូនបង្កើតអុកញ៉ាហេងសៀដែលដឹងថាគ្រាន់តែភាគីទី3មិនពាក់ព័ន្ធជាមួយនឹងចំនួនផ្ទាល់នៅក្នុងសំណុំរឿងនេះហើយតាមហេតុចំនួនគឺកើតឡើង ក្រៅពីដែរអុកញ៉ាហេងសៀដែលគេស្គាល់ថាជាអុកញ៉ាមានមុខមាត់មួយរូបនឹងបានចោតតារាស្រីពីទីកករណីទូរទស្សន៍ហងមៀមានពីរីតាថាលួចទូរសាពនឹងបង្ករបូស្នាមដល់លោកចំនួននេះបានជានទៅដល់នៃការប៉ះបង្ដឹងផ្ដាល់ដល់ប្រព័ន្ធតលាការនឹងខុំខ្លួនខាងតារាស្រីអ្នកនាងកញ្ញាមានពីរីតានៅពុនតនីកមួយរយៈការសម្ raiz ខុំខ្លួន នាងពេរីតានេះបាននាំឲ្យមានប្រតិកម្មយ៉ាងខ្លាំងពីសិល្បៈកោសិល្បៈការនីរួមទាំងតារាសម្ដែងតារាចម្រៀងគ្រប់ប្រភេទបាននាងព្រមទាំងប្រជាពលរដ្ឋរហូតដល់មានមេធាវីស្ម័គ្រចិត្តរបស់សម្ដេចដេចជួយជាបន្តបន្តផងដែរតារាចម្រៀងនាងអោកសុគន្ធកញ្ញាក៏បានចែងប្រកាសជួយរោគយុទ្ធធរដល់ពិធីការនីបុទុរទួហងមៀគឺកញ្ញាមានពេរីតាគណៈដែលនាងបាទអត្សឡុន ក៏ដូចជាធ្លាប់តែកាត់សមគលឃើញរលករណីសំណុំរឿងរវាងអ្នកសិល្បៈជាមួយនឹងអ្នកមានលុយភៀជាច្រានជាមួយអកញ៉ាគឺបាត់ឈើងពលមិនដឹងថាអ្នកណាឆ្នះអ្នកណាចាញ់នោះទេដូច្នេះក៏សូមទទូចហើយទទូចទៀតឲ្យមានការប្រកាសដឹងជាសាធារណៈតើភីគីណាមួយឆ្នះនឹងភីគីណាមួយចាញ់ចំណែកឯកអដាមគីតិចប្រធានក្រុមមេធាវីសំដេចតេជោនាយរដ្ឋមន្ត្រី ដែលជាប្រធានក្រុមមេធាវីស្មាក់ចិត្តសំ نائ ចក៏បានប្រកាសថាចូលខ្លួនការពៀក្តីឲ្យកញ្ញាមានពេរីតាលើសំណុំរឿងដល់រសាបមួយនេះផងដែរយ៉ាងណាក៏ដោយបើរឿងនេះផងដែរកាន់តែស្មុកស្មាញបន្ថែមទៀតក្រឡពីសមត្តកិច្ចស្រាវជ្រាវរកឃើញអ្នកជាប់ពាក់ព័ន្ធដូចជាកូនប្រសាររបស់អោកញ្ញាហេងសៀនិងកូនបង្កើតរបស់អោកញ្ញាហេងសៀក្រៅចំនួននេះគឺបានបង្កើតនៅវីដេអូ ដែលបងហាញអំពីផោះតាំងថ្មីទៅលើផោះតាំងចាស់តាមរយៈការស្រាវជ្រាវរបស់សមត្ថកិច្ចចម្ពោះកមប្រសាអុកញ៉ាហេងសៀដែលគេដឹងថាជាម្ចាស់ហាងកាហ្វេកយនិងទូបកាហ្វេលោកអ្នករៀបចំផែនការប្រឌិតរឿងនឹងការពៀដល់អពុកខ្មែកប៉ុន្តែឥឡូវត្រូវបានដោះលែងហើយតាមរយៈសារបុគ្គលឈ្មោះខូនជនតារាបានជួលមនុស្សប្រស្រ័យបាទ២អ្នកត្រាប់តាមថ្ងៃកើតហេតុ ដោយប្រឌិតរឿងคล้ายๆខុសពីការពុតដែលមានន័យថាប្រឌិតផោតតាំងនៅលើផោតតាំងដែលផោតតាំងចាក់ស្ដែងត្រូវបានបាយយកមកផ្សេងហើយផោតតាំងផលិតដោយវីដេអូផ្ទាល់ខ្លួនក៏យកមកផ្សឹងហើយផ្ទុយទៅវិញរងនឹងការចោលប្រកាន់ទៅលើនាងពីរីតាថាមានការបង្កហិង្សារបស់สนามនឹងលួចទូរស័ព្ទនៅក្នុងពេលប្រតัยប្រតបគ្នាថែមទៀតផងនៅក្នុងលិខិតបំភ្លឺនឹងសំតោ របស់លោកខុនចន្ទរានិងភរិយាទទួលស្គាល់ការពិតថាជ្រើសរើសមនុស្សពីរនាក់មកដល់តួត្រាប់តាមអង្គហេតុពិតប្រកາດដែលកើតមានឡើងនៅក្នុងរថយន្តចំនួនរវាងអុកញ៉ាហេងសៀនិងកញ្ញាមានបិរីតាប៉ុន្តែការពាក់ព័ន្ធជាមួយនឹងការផលិតរូបភាពបំសមរម្យនោះហើយនៅក្នុងការដោះលែងភ ieck ីកូនអុកញ៉ាហេងសៀដូចជាកូនប្រសា ក៏ដូចជាកូនបង្ការតាមមកទូននឹងពេលនេះនៅមានទាន់មានការស្រាយបំភືអំពីសំណាក់អុកញ៉ាហេងសៀសូម្បីតែម្ដងនៅឡើយទេដោយម្ចាស់ដើមបានដឹងផ្ទាល់គណៈដែរកំពុងតែសម្រាប់ជាបាននៅក្នុងមន្ទីរពេទ្យចំណាក់ឯចុងចោតបាលកញ្ញាមានពីឫតាឯនេះវិញហើយក៏ជាដើមចោតបាតាមក្រោយគឺត្រូវបានទឡការកោះហៅបាទៅជាបន្តបន្ទាប់ប្រហូតដ៏មានការខំក្លួនហើយនៅក្នុងនោះផងណាយយងាកបម្រើដាក់ ទាំងញ៉ាពីរីតាគឺខុំខ្លួនបាច្រានថ្ងៃហើយមិនត្រឹមតែបណ្ណោះក៏ហៅញឹកញមចំណែកឯលោកហេងសៀវវិញបារហូតមកទល់នឹងថ្ងៃទី23នេះគឺរបោះលោកគឺនៅតែថាឈឺរដាលដោយមិនមានតួនាទីមានការស្រាយបំភ្លឺឬមួយក៏បាបញ្ជាក់ការពិតឲ្យបានដឹងនៅឡើយដូចចំណោព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like